ខ្វះនៅភាពត្រឹមត្រូវខ្វះនៅក្រមសីលធម៌វិជ្ជាជីវៈបំផុសខ្លួនចា៎អញ្ចឹងហើយបានជាគម្រោងរៀបចំឲ្យមានជាគម្រោងសាងព័ត៌មានសុខភាពក្រៅមកនៅក្នុងឆ្នាំ2015ទីជាចាប់ផ្ដើមបំផ្លាញគម្រោងនោះទៅជាពពកគម្រោងប្រព័ន្ធសុខសាយសង្គមដែលសាងព័ត៌មានសុខសាយជាពិសេសនៅក្នុងប្រព័ន្ធសុខសាយសង្គមនោះមានការរៀបចំឆ្នាំនេះមានក្នុងឆ្នាំ2015 យើងចាប់ផ្ដើមលើកចេញជាគម្រោងរបស់សុខសាយសង្គមនេះដោយមើលឃើញថាអ្នកសារព័ត៌មានលើតែទទួលរងបញ្ហាច្រើនតែព័ត៌មានក្រៅសិលធម៌វិជ្ជាជីវៈបំផុតចា៎អញ្ចឹងហើយបានជាងរៀបចំកម្មវិធីមានកិច្ចប្រជុំរួមនៅក្នុងការចុះបញ្ចាំងនៅពេលដែលយើងផ្ដល់វគ្គបណ្ដុះបណ្ដាលអ្នកសារព័ត៌មានគឺមានការសម្ដែងពលនិងសំណើសេងៗពីអ្នកសារព័ត៌មានទាំងអស់ហ្នឹងគាត់បាន លើកស្នើឲ្យមានកិច្ចប្រជុំមានជាសកម្មភាពផ្សេងៗហើយរហូតមកដល់ថ្ងៃនេះដោយសារតែមានការសម្រុំគាត់ពីអ្នកសារព័ត៌មាននៅក្នុងការជួយលើកទឹកចិត្តគាត់ចា៎លើកទឹកចិត្តគាត់ឲ្យធ្វើនៅអំពើល្អធ្វើនៅការងារជាគំរូចា៎អញ្ចឹងនៅក្នុងកិច្ចប្រជុំវេទិកាជាមួយអ្នកសារព័ត៌មាននេះគាត់បានលើកឡើងហើយគាត់បានមានការរៀបចំជាក្រុមដែលមាន ការសុំសហការពីក្រសួងព័ត៌មានពីក្រុមអ្នកផ្សាយកម្មវិធីពីខាងផ្លូវច្បាប់ដែលផ្ដោតទៅលើការផ្ដល់រង្វាន់ដល់អ្នកសារព័ត៌មាននិងផ្សព្វផ្សាយព័ត៌មានតពួរទៅនឹងការបោះឆ្នោតជាតិនៅឆ្នាំ2018នេះចា៎អញ្ចឹងនេះជាមូលហេតុដែលមានការប្រជុំលើក្នុងចំណោមអ្នកសារព័ត៌មាននោះដើម្បីឲ្យមានជាកម្មវិធីផ្ដល់ពានរង្វាន់សម្រាប់អ្នកសារព័ត៌មានទៅលើសារព័ត៌មានដែលគាត់បានផ្ដល់ តោះសាធារណជនថាតើយើងមិនជួយមិនចាំទេតើតោះជួយនឹងការបោះឆ្នោតមួយឆ្នាំពីរបោះឆ្នោតកន្លងទៅពេលខុសស្នាមកពេលបោះឆ្នោតនឹងការតោះបោះឆ្នោតហ្នឹងគាត់បានសុខសាយប្រកបដោយដំណើរភាពមានការចូលរួមក្នុងពិធីដែលតពាល់នៅទេចា៎អញ្ចឹងនៅក្នុងព័ត៌មានផងគាត់ហ្នឹងជាព័ត៌មានដែរប្រកបដោយសន្តិភាពប្រកបដោយវិជ្ជាជីវៈនៅក្នុងការបំពេញការងារជាសាមគ្គី សន្តិភាពឬក៏ប្រព័ន្ធសាសនាសន្តិភាពចា៎អញ្ចឹងនេះជាមូលហេតុដែលមានហើយដែលយើងមានគណៈកម្មការមានការចូលរួមមានការប្រជុំស្ដារជាមួយនឹងមានការសហការជាក្រសួងព័ត៌មានមានការបណ្ដាញព័ត៌មានផ្សេងៗនៅក្នុងក្រុមសារព័ត៌មានសន្តិភាពហ្នឹងគាត់បានចូលរួមជាមួយនឹងផ្ដល់ពន្ទុ ก่อสร้างสันติภาพตามใจอาสาความเมตตาตามใจการเรียนการตามเนื้อประกอบสับสายในการบัญชีนักบัญชีการที่ต่อไปจ่ายจังสมองคนจ้างให้สังคมท่านอาสาความเมตตาต้องนำการช่วยเหลือในโครงการดับเหตุโจมว่าทำไมคุณเจคุณเจคเพื่อในการนี้แล้วเพื่อในอำเภอใดหรือจ่ายยังคุณเจคให้ในโครงการเพื่อการนี้ ลองเรียนคุณใจเพื่อการดาวกลับเตะเลยเพื่อให้สังคมยึดการดาวเตะจ้าฉันสมองคุณจะเอาจ้าขอบคุณจ้าที่นักศึกษาวิทย์ได้เพื่อการใจในการนี้วิจิตรบอกองค์การโครงการ